ការងារនៅ office ថ្ងៃនេះច្រើនដល់ហើយមេតម្លាក់ការងារឲ្យមិនចេះចប់ហ្មងមានតាំងពីហែកដីលីសំងលើកឥដ្ឋបើនិយាយរួមទៅការងារខ្ញុំច្រើនណាស់ខែក្រោយត្រូវទៅធ្វើសំណង់នៅស្រុកក្រៅទៀតធ្វើម៉េចទេយើងអត់មានចំនួនអីធំដុំក្នុងដៃគេ បងអាបងមកដល់ម៉ោងញ៉ាំបាយហើយនៅគិតពីការងារអីទៀតណែអូននឹងកូនកំពុងអង្គុយចាំបងយូរណា អីទេអូនមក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 ដួសបាយមកបងកំពុងតែឃ្លានល្មមហើយថ្ងៃនេះបានមកហូបអីញ៉ាំបាយ បងគ្មានអីញ៉ាំទេបងអើយអ្នកនេះបានត្រឹមតែបកង5គីឡូតាគៀ10គីឡូដែលអ្នកចិត្តខាងយើងឲ្យហ្នឹងណាបងធ្វើម៉េចទេយើងជាអ្នកក្រុងកំសត់ ត្រូវហើយអូនអូននិយាយចឹងត្រូវហើយគិតទៅបងនឹកសំណោះការដែលយើងក្រណាអូនអើយយើងមានប្រហុកយើងមានពងទាត្រីប្រឡាក់ត្រីងៀតតែតាំងពីយើងធ្លាក់ខ្លួនមានមកស៊ីតែបកងបកាក្តាមសមុទ្រក្តាមអាឡាស្កាពិបាកណាស់ណាអូនណោះ ហ្នឹងហើយបងនិយាយអញ្ចឹងស្អែកអូនទៅផ្សារអត់ដឹងធ្វើម្ហូបអីបងចង់ញ៉ាំអី បងអត់សុំអីច្រើនទេអូនអើយស្អែកទិញពងក្រពើ50គ្រាប់មកខខមួយអីបង ពងក្រពើខជាមួយឆ្អឹងជំនីបកាដែលយើងធ្លាប់ញ៉ាំជាមួយគ្នាកាលមុនណោះ ហ្នឹងហើយបងអូនឯកភាពព្រោះម្ហូបនឹងឆ្ងាញ់ណា ហ្នឹងហើយហើយបើយើងរើសអាចជើងបកាអាផ្នែកខាងឆ្វេងទៀតហិតតែឆ្ងាញ់ទៀត អូនឯកភាពបងអូនឯកភាព ហើយឥឡូវយប់ជ្រៅហើយគេងទៅណាចាំបងច្រៀងពេលអរីត្រីស្ងាត់នាមាត់ទន្លេកន្លែងគូស្នេហ៍ធ្លាប់មកកំសាន្តអរីត្រីស្ងាត់នាមាត់ទន្លេកន្លែងគូស្នេហ៍ធ្លាប់មកកំសាន្តព្រោះអត់អូនបងនឹងបងចេះតែពីរវគ្គហ្នឹង ព្រោះណាបងសលេងបងឥឡូវកាន់តែអភិវឌ្ឍហើយ មានតែប្រពន្ធបងឯងដែលតសើបងណាហើយយកទៅតាស់គេង